ំពោះតំបន់នៅភាគឦសានប្រទេសគឺតំបន់ខាគៀវបើតាមដំណឹងពិចារណាកម្មរបស់ចក្រភពអង់គ្លេសបានឲ្យដឹងថារុស្ស៊ីបាត់បង់ទ័ពហក់ឡើង 70,000 នាក់បើតាមការចុះផ្សាយព័ត៌មានតាមរយៈបណ្ដាញសារព័ត៌មាន Economy គឺបានឲ្យដឹងថាស្ថិតក្នុងសមរភូមិដែលប្រយុទ្ធគ្នារវាងកងទ័ពរបស់មហាអំណាចរុស្ស៊ីនិងកងទ័ពរបស់អ៊ុយក្រែនយ៉ាងក្តៅគគុកដែលមហាអំណាចរុស្ស៊ីនេះទើបនឹងចាប់ផ្ដើមបង្កើតសង្គ្រាមថ្មីនេះដែលធ្វើការវាយប្រហារយ៉ាងខ្លាំងក្លាបំផុតទៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែននោះគឺសមរភូមិក្នុងតំបន់ខាគៀវស្ថិតនៅភាគឦសានប្រទេសបើគេគិតពីរយៈពេលពីថ្ងៃទី10ខែឧសភាដល់ថ្ងៃទី10ខែកក្កដានេះបើតាមដំណឹងមកថាកងទ័ពរុស្ស៊ីបាត់បង់រហូតដល់70,000នាក់ឯណោះបើតាមការចុះផ្សាយរបស់សារព័ត៌មានដដែលនេះដែលស្រង់យកមកផ្សាយដោយក្រុមចារកម្មរបស់ចក្រភពអង់គ្លេសគឺសមរភូមិនៅតំបន់ខាគៀវស្ថិតនៅភាគឦសានប្រទេសនេះគឺប្រធានាធិបតីរបស់រុស្ស៊ីបានបញ្ជាឲ្យមកលុកលុយក្នុងគោលបំណងរំដោះទីក្រុងខាគៀវដែលជាទីក្រុងធំទី2របស់អ៊ុយក្រែនគឺឲ្យបានឆាប់បំផុតដោយធ្លាប់ដឹងហើយថារុស្ស៊ីបានវាយយកទីក្រុងនេះបានរួចម្ដងហើយកាលពីសង្គ្រាមនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022កន្លងមកនេះតែនៅខណៈនេះចារកម្មរបស់ប្រទេសអង់គ្លេសគឺបានឲ្យដឹងថារុស្ស៊ីពេលនេះពុំមានព្រៀបក្នុងការវាយចូលទីតាំងរបស់កងទ័ពអ៊ុយក្រែនសូម្បីនៅតាមភូមិជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនជាមួយនឹងរុស្ស៊ីនោះក៏ទ័ពរបស់ប្រទេសរុស្ស៊ីស្ថិតក្នុងការលំបាកបំផុតក្នុងការវាយយកភូមិទាំងនោះក៏ព្រោះតែកម្លាំងទ័ពរបស់អ៊ុយក្រែនវាយទប់ទល់បាននឹងទ័ពរុស្ស៊ីយោងតាមសេចក្តីរាយការណ៍ដដែលនោះរុស្ស៊ីបានបង្កើនការវាយលុកជាថ្មីម្ដងទៀតនៅប៉ុន្មានថ្ងៃចុងក្រោយនេះគឺក្នុងគោលបំណងវាយយកឲ្យបាននៅទីក្រុងវីកចាន់ដែលវាមានចម្ងាយប្រហែលជា30គីឡូម៉ែត្រពីព្រំដែននៃប្រទេសអ៊ុយក្រែនជាប់នឹងព្រំដែននៃប្រទេសរុស្ស៊ីក៏ប៉ុន្តែរុស្ស៊ីនៅពុំទាន់បានសម្រេចគោលដៅរបស់ខ្លួននៅឡើយទេហើយបើយោងតាមចារកម្មរបស់ប្រទេសអង់គ្លេសដដែលនោះគឺបានឲ្យដឹងថាគឺទ័ពរបស់រុស្ស៊ីដែលបាត់បង់ច្រើនគឺនៅទីក្រុងវីកចាន់នេះហើយគឺទ័ពរុស្ស៊ីបាត់បង់ច្រើនបំផុតគឺក្រោយពីទ័ពរុស្ស៊ីសម្រុកវាយចូលទៅក្នុងទីក្រុងវីកចាន់នេះហើយទ័ពរុស្ស៊ីវាយសឹងតែកាន់កាប់បានទាំងស្រុងទៅហើយក៏ប៉ុន្តែត្រូវបានកងទ័ពរបស់អ៊ុយក្រែនវាយរុញច្រានកងទ័ពរុស្ស៊ីឲ្យត្រឡប់មកវិញកំឡុងពេលដែលកងទ័ពរបស់អ៊ុយក្រែនវាយរុញច្រានត្រឡប់មកវិញនេះហើយដែលកងទ័ពរបស់រុស្ស៊ីស្ថិតក្នុងស្ថានភាពគឺត្រូវបានកងទ័ពរបស់អ៊ុយក្រែនឡោមព័ទ្ធហើយទីបំផុតកងទ័ពរបស់រុស្ស៊ីមានការបាត់បង់ជីវិតនិងរងគ្រោះគឺរហូតដល់រាប់ម៉ឺននាក់ឯណោះហើយបើគេសរុបទៅសមរភូមិនៅភូមិភាគឦសានប្រទេសនេះបើគិតទៅពីថ្ងៃទី10ខែឧសភាដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2024នេះគឺគិតទៅមានរយៈពេល2ខែនេះគឺកងទ័ពរុស្ស៊ីបាត់បង់នៅសមរភូមិថ្មីមួយនេះគឺហក់ឡើងដល់ទៅជាង 70,000 នាក់ឯណោះហើយតំបន់ខាគៀវគឺជាផ្នែកមួយនៃភាគខាងជើងដែលមានទីតាំងជាប់នឹងព្រំដែននៃប្រទេសរុស្ស៊ីគឺជាប់តំបន់បេការ៉ូតហើយទីក្រុងខាគៀវនេះគឺជាទីក្រុងធំទី2របស់អ៊ុយក្រែនគឺបន្ទាប់ពីរដ្ឋធានីគៀវហើយតំបន់នេះត្រូវបានរុស្ស៊ីដាក់ផែនការដើម្បីយកឲ្យបានតំបន់នេះដើម្បីធ្វើជាទ្រនាប់នៃដែនដីរបស់រុស្ស៊ីហើយមហាអំណាចរុស្ស៊ីប្រកាសថាតំបន់នេះតែងតែបើកការវាយប្រហារដោយបាញ់ដ្រូននិងកំភ្លើងធំចូលទៅខាងក្នុងនៃទឹកដីរបស់អ៊ុយក្រែននៃតំបន់បេការ៉ូតហើយរុស្ស៊ីក៏បានអាងទៀតថាគឺគោលដៅរបស់រុស្ស៊ីគឺត្រូវវាយយកតំបន់នេះឲ្យបានប៉ុន្តែក្នុងទម្រង់នៃការចាប់ទឹកដីនេះជាទ្រនាប់គឺដើម្បីការពារតំបន់បេការ៉ូតតែប៉ុណ្ណោះប៉ុន្តែមកដល់ពេលនេះហើយរុស្ស៊ីមិនទាន់សម្រេចបានទិសដៅរបស់ខ្លួនបានធំដុំនោះទេនៅក្នុងតំបន់ខាគៀវនេះរុស្ស៊ីបង្កើនការវាយលុកដោយកងទ័ពថ្មើរជើងផងដែរក៏ប៉ុន្តែជាចុងក្រោយនេះឃើញថាទ័ពថ្មើរជើងមួយវរៈសេនាតូចបានសម្រេចប្រគល់អាវុធទៅឲ្យអង្គភាពរបស់ខ្លួនហើយពួកគេសម្រេចថាមិនប្រយុទ្ធនោះទេមូលហេតុដែលកងទ័ពរុស្ស៊ីមិនព្រមប្រយុទ្ធហើយប្រគល់អាវុធទៅឲ្យអង្គភាពរបស់ខ្លួននោះហើយពួកគេសម្រេចវិលទៅផ្ទះវិញនោះដោយសារតែពួកគេដឹងថាការគ្រោះថ្នាក់បាត់បង់ជីវិតគឺវាងាយបំផុតដោយសារតែកងទ័ពរបស់អ៊ុយក្រែនមានសមត្ថភាពធ្វើការបាញ់ប្រហាររហូតដល់កងទ័ពរបស់អ៊ុយក្រែនប្រើប្រាស់កំភ្លើងធំបាញ់ស្រោចចូលទៅទីតាំងរបស់កងទ័ពរុស្ស៊ីទៀតផងនៅក្នុងតំបន់ខាគៀវនេះសហរដ្ឋអាមេរិកបានបើកភ្លើងខៀវគឺផ្ដល់សិទ្ធិឲ្យទីក្រុងគៀវបើកការវាយប្រហារដោយបាញ់គ្រាប់កំភ្លើងរបស់សហរដ្ឋអាមេរិកទាំងអស់ចូលទៅក្នុងបន្ទិចនៃព្រំដែននៃប្រទេសរុស្ស៊ីដែលមានទីតាំងជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនគឺក្នុងគោលបំណងដើម្បីទប់ទល់និងទប់ស្កាត់ឲ្យបានមុនចំពោះការរុលចូលរបស់កងទ័ពរុស្ស៊ីដែលធ្វើការឆ្លងដែនពីតំបន់បេការ៉ូតចូលមកតំបន់ខាគៀវនេះហើយភ្លាមៗនោះនៅពេលដែលសហរដ្ឋអាមេរិកបើកភ្លើងខៀវឲ្យកងទ័ពរបស់អ៊ុយក្រែនមានសិទ្ធិក្នុងការបើកការវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីពេលនោះហើយដែលកងទ័ពរបស់អ៊ុយក្រែនសាលបងបាញ់គ្រាប់រ៉ុកែតហ៊ីម៉ាសរយៈចម្ងាយឆ្ងាយដោយបាញ់ចំគោលដៅជាច្រើនទៅលើកងទ័ពរបស់រុស្ស៊ីនៅក្នុងខណៈដែលកងទ័ពរបស់រុស្ស៊ីកំពុងតែប្រមូលផ្ដុំទ័ពដើម្បីវាយរុលចូលទៅខាងក្នុងនៃទឹកដីរបស់អ៊ុយក្រែនគឺតំបន់ខាគៀវនេះចំពោះការវាយប្រហារដោយគ្រាប់រ៉ុកែតហ៊ីម៉ាសរបស់សហរដ្ឋអាមេរិកនេះដែលអាមេរិកផ្ដល់ទៅឲ្យអ៊ុយក្រែននេះបានបាញ់ចំក្បួនគង្វាល់ដែលដឹកទ័ពរបស់រុស្ស៊ីបាញ់ចំប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីទៀតផងរហូតដល់បាញ់ចំស្ថានីយ៍ស្តុកប្រេងនៅតំបន់នេះទៀតផងដែលរុស្ស៊ីបានប្រមូលកម្លាំងទ័ពរហូតទៅដល់100,000នាក់ដើម្បីវាយយកតំបន់ខាគៀវពីអ៊ុយក្រែនរួមជាមួយនឹងរថក្រោះរថពាសដែកចំនួន200គ្រឿងប៉ុន្តែត្រូវបានកងទ័ពអ៊ុយក្រែនរុញច្រានត្រឡប់មកវិញអគ្គសេនាធិការនៃកងទ័ពរបស់
อุยเกรนคืออดอมซนีเอลิซองซิสกี้คือลูกบ้านบัญชีท่าคือขนมเปนี่อาวุธจมนุ่ยดอกบอสฮาร์ดอเมริกคือพิจารณ์ระบานกองทัพดอกบอสอุยเกรนโอ้มาประชมมุกดับใบตบตัวดังกาเวลุกดอกบอสกองทัพรัสเซียและทัดนักขนมดอกบอสคาเกียวนี่อาวุธแตงโนรูเมนกำเพลิงทมและเมนมุกกัดมาร้อยห้าสิบแปดมิลลิเมตรเมนแตงกำเพลิงทมครอบรบกัดหิมะหนึ่งประปอนมิสิลอัตตะพองได้ไฮโลกอดอมซนีเอลิซองซิสกี้บ้านบันทามที่ท่าอุยเกรนกำปองแต่ดักสำนักสนาส้มบันทามที่คือทัวยังหน้าเอาสหรัฐอเมริกไอ้บัตเซตปิงลิงไอ้กองทัพอุยเกรนคือหดดอลไอ้กองทัพระบบอุยเกรนเลือกโจลตุพนายมุ่ยดอลตุขนงตึกได้ระบบรัสเซียพองได้รัสเซนบ้าเตอร์รุ่นจางทัพรัสเซียไอ้จะเจงปีดับบอลคาคิวนี่สหรัฐอเมริกบันบัตเซตไอ้อุยเกรนบาคาวีประฮะอยู่ตะการขนงในตึกได้ระบบรัสเซียคือตรมไตบาคาวีประฮะโจลตุพนายมุ่ยในจอบปรุมได้ในประเทศอุยเกรนไต่ปนอคือเมเนธาไอ้บันโจลตะการขนงในตึกได้ระบบรัสเซียได้เกียรติหนึ่งปรุมได้ระบบอุยเกรนให้มันอนุญาตบาคาวีประฮะโดยบันโจลตะขนงตีตั้งเชื่อเชื่อในตึกได้ระบบรัสเซียนุบานตีจมพัวการสนาส้มเวโจตะขังขนงในตึกได้ระบบประเทศรัสเซียก่อปุ่มต้อนอนุญาตพองได้ประเทศเชจานบานอนุญาตเอาอุยเกรนมินซึ่งขนงกาเวโจตะขังขนงในตึกได้ระบบรัสเซียโดยปราอาวุธระบบปุ่กเกคือประเทศอังเล่เชิงศึกได้สำหรับมุนเก็บอ่ะคราวมอกก็มีประเทศเชจานเตียดมีดานามากมีฮอลองมีอัลมองมีบารังมีซาเทอร์นารัตเช็กเอสโตเนียเลตัวนี่ลัตเวียโรมาเนียโปโลนคือสตัยอนุญาตเอาอุยเกรนปราบปราอาวุธระบบปุ่กประจำมาโลกนี่คืออาบันโจตะขังขนงในตึกได้ระบบประเทศรัสเซียได้เกี่ยวท่าเซตในการกาปีขลุ่นหายไปนี้อุยเกรนกับปงไตตุนตึงรงจำในยุนฮอจะบังแอดดับประมุ่ยมาดอลแต่อุยเกรนนุ่มปึงทานหนึ่งมาดอลชับชับนี่หายจมพัวยุนฮอจะบังแอดดับประมุ่ยนี่ก็เติร์กบ้านอนุญาตเอาทัวร์กาบาคาวีประฮะโจตะขังขนงในตึกได้ระบบรัสเซียพองได้คนไตมันอนุญาตเอาบาคาวีประฮะโดยบังมิสิลได้บังเปียโดยเอฟดับประมุ่ยนี่โจเตอร์เชื่อในตึกได้ระบบรัสเซียนุบานตีประเทศในตะวันได้ระบบประเทศอุยเกรนคือโลกโลดเมียเซเลนสกี้บานตะตุยตะกันเมดังน้อมองการโยเทนาโต้ในขนงจมนุ่มการปิดไงตีประบุญไงตีดับไข่กะกระดานี่ในตีกรงวอชิงตันในสหรัฐอเมริกาคืออุยเกรนจังบานสุดดอตุลุ่มตุลีแมนเทนคือการวิประหะโดยบังกรอบมิสิลโจเตอร์ขังขนงในตึกได้ระบบรัสเซียคือขนงโกบอมนองดับใบกับติดมูลฐานทอประบบรัสเซียตัวเชียนในจมงายเชื่อปีขังขนงในตึกได้รัสเซียกระดอยคือดับใบเชียประยอยดับใบตบโต้ไอ้บ้านมุนការវេលុករបស់កងទ័ពរុស្ស៊ីហើយប្រមាណថ្ងៃចុងក្រោយនេះចារកម្មរបស់ប្រទេសអង់គ្លេសក៏បានឲ្យដឹងថាអ៊ុយក្រែនមានផែនការចង់កំទេចមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីចំនួន2កន្លែងនៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីដែលមានចម្ងាយជាជាង200គីឡូម៉ែត្រដែលជាមូលដ្ឋានយន្តហោះចម្បាំង Zu-27 និងយន្តហោះចម្បាំង Zu-57 ប៉ុន្តែពេលនេះអ៊ុយក្រែនមិនទាន់បានទទួលការអនុញ្ញាតពីសម្ព័ន្ធមិត្តរបស់ខ្លួននោះទេត្រូវទស្សនានបានរាយការណ៍ថាសហរដ្ឋអាមេរិកទទួលបាននូវព័ត៌មានសម្ងាត់មួយកាលពីប្រមាណសប្តាហ៍មុនពាក់ព័ន្ធទៅនឹងផែនការរបស់អ៊ីរ៉ង់ដើម្បីធ្វើឃាតអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក៏ប៉ុន្តែជុំវិញនឹងសេចក្តីរាយការណ៍របស់ CNN នេះខាងសេតវិមានមិនបានធ្វើអត្ថាធិប្បាយអ្វីនោះទេទរទស្សន៍ CNN បានរាយការណ៍កាលពីថ្ងៃអង្គារទី16ខែកក្កដាថាសហរដ្ឋអាមេរិកទទួលបានព័ត៌មានសម្ងាត់មួយកាលពីប្រមាណសប្តាហ៍មុននេះពាក់ព័ន្ធនឹងផែនការរបស់អ៊ីរ៉ង់ដើម្បីធ្វើឃាតអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដោយមន្ត្រីអាមេរិកម្នាក់អះអាងថាកងការពារ Secret Service ក៏បានចែករំលែកព័ត៌មាននេះជាមួយក្រុមការងារយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកត្រាំផងដែរនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters CNN ដែលផ្អែកលើប្រភពដែលខ្លួនទទួលបានឲ្យដឹងថាព័ត៌មានសម្ងាត់ដែលនិយាយពីផែនការរបស់អ៊ីរ៉ង់ត្រូវបានផ្ដល់ដោយម្នាក់ហើយមន្ត្រីអាមេរិកម្នាក់ទៀតក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានបញ្ជាក់ថាគណៈកម្ពុជាសិក្សាពីការកាន់ដានការគម្រាមកំហែងក្រុមប្រឹក្សាសន្តិសុខជាតិបានទំនាក់ទំនងជាមួយកងការពារ Secret Service ដែលផ្ដល់ព័ត៌មានបន្តទៅឲ្យក្រុមការងារយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកត្រាំដើម្បីរឹតបន្តឹងសន្តិសុខការពារអតីតប្រធានាធិបតីរូបនេះជំវិញសេចក្តីរាយការណ៍របស់ CNN ខាងសេតវិមានមិនបានធ្វើអត្ថាធិប្បាយអ្វីទេប៉ុន្តែបាននិយាយថាមិនមានភស្តុតាងណាមួយបញ្ជាក់ថាជនសង្ស័យជាខ្មាំងកំភ្លើងដែលប៉ុនប៉ងធ្វើឃាតលោកត្រាំការពីថ្ងៃសៅរ៍សប្តាហ៍មុនបានគប់កឹតជាមួយបរទេសឬក្រុមណាមួយនៅក្នុងសហរដ្ឋអាមេរិកនោះទេចំណែកឯអ៊ីរ៉ង់វិញបាននិយាយថាការចាត់ប្រកាន់បែបនេះប្រឆាំងនឹងខ្លួនគឺគ្មានមូលដ្ឋានអ្វីទាំងអស់ក៏បញ្ជាក់ថាក្រុមមន្ត្រីអាមេរិកបានបង្ហាញការព្រួយបារម្ភជាច្រើនឆ្នាំមកហើយថាអ៊ីរ៉ង់អាចនឹងរកវិធីសងសឹកលោកដូណាល់ត្រាំសម្រាប់ការបញ្ជាឲ្យយោធាអាមេរិកសម្លាប់មេតបអ៊ីរ៉ង់លោកកាសឹមសាឡៃមូនីកាលពីខែមករាឆ្នាំ2020